ทั้งหลายจำพวกไหนนาวิญญาสันโตสมอ้อยวิญญาบาตจะก้าวเส้นใดจำรักសូមគោរពជម្រាបសួរលោកកពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូពិសេសមួយដោយយើងធ្វើដំណើរយ៉ាងវែងអនឡាញមកដល់វត្តសុទ្ធដើម្បីថតទិដ្ឋភាពទាំងមូលនៅថ្ងៃចូលវស្សានៅឯវត្តសុទ្ធណាបងប្អូនណាយើងមើលធ្វើដំណើរមកតាមផ្លូវគឺឃើញទេសភាពស្អាតមែនទែនហើយថាថ្ងៃចូលវស្សានៅក្នុងវត្តសុទ្ធវត្តច័ន្ទបញ្ចូលតនារាមតើមានកម្មវិធីស្អីខ្លះមនុស្សម្នាមកអីខ្លះបងប្អូននឹងចូលទៅមើលវីដេអូពេញប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនគឺថាវត្តសុទ្ធគឺមានការកសាងផ្លេចច្រើនមែនទែនតែមួយវីដេអូនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាគឺជាវីដេអូដែលយើងនិយាយអំពីប្រតិការនៃការប្ររព្ធកម្មវិធីថ្ងៃសិលថ្ងៃអាសាឡហៈបូជាដែលយើងលោកតាគាត់អញ្ជើញមកវត្តសុទ្ធមានធ្វើអីខ្លះអីខ្លះមានវេទានប្រសាមិនខ្លះប្រកេនចង្ហាន់លោកមិនខ្លះខ្លះយើងចូលទៅមើលវីដេអូពេញហើយសូមបងប្អូនទាំងអស់គ្នាញ៉ាំងចិត្តជ្រះថ្លាញ៉ាំងចិត្តជ្រះថ្លាអនុមោទនាបុណ្យវិសាខបូជាដែលប្រសងគ្រប់ព្រះអង្គទូទាំងប្រទេសនៅថ្ងៃស្អែកមួយរោចខែអាសាឍហ្នឹងគឺព្រះអង្គថ្ងៃមួយរោចហ្នឹងគឺព្រះអង្គត្រូវគេហៅថាបវារណាចូលវស្សាហើយអញ្ចឹងបងប្អូនអញ្ចឹងនៅក្នុងវត្តសុទ្ធមានអីខ្លះយើងឧទាហរណ៍នៅវត្តផ្សេងផ្សេងយើងធ្លាប់មើលហើយហើយតែថ្ងៃចូលវស្សាវត្តសុទ្ធមានអីប្លែកឬក៏មានអីអីបងប្អូនអាចចូលទៅមើលវីដេអូពេញតែម្ដងបាទតោះឥឡូវដើម្បីកុំឲ្យពេលចូលទៅមើលវីដេអូពេញជាមួយគ្នាតែម្ដងបាទហ្នឹងហើយបងប្អូនមុននឹងយើងចូលមើលកម្មវិធីបុណ្យធំទាំងមូលយើងមកទទួលពរឈុតធំពីព្រះអង្គតែម្ដងណាបងប្អូនបាទសូមប្រសិទ្ធឋានដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកជាពិសេសទេវតាដែលរក្សាព្រះពុទ្ធសាសនាទេវតាដែលថែរក្សាមនុស្សទាំងឡាយដែលអបាយដល់ពិសេសនេះសូមឲ្យទេវតាទាំងឡាយអនុមោទនានៅបុណ្យណាដែលជារបស់ខ្ញុំតាមពិភរក្សាការពារលោកទាំងឡាយជាបរិស័ទនេះដោយអបាយដល់ពិសេសលោកទាំងឡាយដែលកំពុងមកក្នុងទីនេះកន្លែងនេះដែលហើយទៅក្នុងបរិវេណវត្តនេះទាំងមូលលោកទាំងឡាយប្រាថ្នានៅបំណងណាសូមឲ្យបំណងនោះទៅសេចក្ដីជាបច្ច័យហេតុនៃបុណ្យគ្រប់ឲ្យសម្រេចដូចបំណងលោកទាំងឡាយណាមានទុក្ខសូមឲ្យបាត់ទុក្ខលោកទាំងឡាយណាមានរោគសូមឲ្យបាត់រោគលោកទាំងឡាយណាមានភ័យសូមឲ្យបាត់ភ័យសូមឲ្យលោកទាំងឡាយបានទទួលនូវការរក្សាភ័យទាំងឡាយដែលកើតឡើងពីព្រះរាជាចាក់កាយក្តីទីចៅកាយក្តីនោះកាយក្តីអមនុស្សកាយក្តីយៈកាយក្តីអ្នកខត្តរឹកកាយក្តីសូមឲ្យលោកទាំងឡាយបាននូវការរក្សារជតាវាចរតាវាមនុស្សតាវាអមនុស្សតាវាអគិតាវាអត្តកតាវាបិសាចកតាវាខានុកតាវាកណ្ណកតាវាជាអ្នកបត្យរោគតាវាអសធម្មតាវាចន្ទៈភិសមិគៈកោណកុក្រៈអហេវិជ្ជកសម្បទីមិអច្ឆតរច្ឆសោករមហង្សាយៈខរកសាទីហេនេនេភយតាវានេនេឧបតវតាវានេនេរោគតាវាអរខੰកណ្ណហន្តោបារមីតានុភវេណខត្តយៈកជារេហេសខៃកេសេហេតិសោតសੰកលាយន្តេវិធាំងសេដ្ឋាសេសតោបញ្ញាលៀបធាំងមហាតេជាងវណ្ណខេតេមហាយសੰសប្បសិទ្ធិតាំងតាំងសនន្តោអសេសតោអត្តប្រេតាំងជាតាំងប្រតន្តមនមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមឲ្យមានជ័យជំនះជាយ៉ាងទេមនុស្សសាណੰយោហន្តុប្រាតោមិរាសេណាភិកន្តាំងមន្តាធិតេសយោជនីខន្តីមេតាវិធាំងសេធានចកុមារកវីបវេសង្សរន្តោតបច្ចៈខុងវសោតយិព្រះយាបណ្ណាទិសោតានាងហេតាយចៈសុខាយពុទ្ធកចង្សោទេធ្វាប្រតន្តមនមហេអ្នកមោមេសពតិវិញ្ញសោរយញ្ចប្រមុជតសតិភុមោទេវានំធោលៀបធាំងបវិសតេជីវោសកោចមហាលៀបធាំងសរោរិហុកេតចមហាលៀបធាំងសពភ័យយ៉ាងណេសន្តិសពតុខੰណេសន្តិសពរោគੰណេសន្តិលក្ខណាហੰវន្តិនិសពតិទេវិមੰងបាលយន្តិប
ុទ្ធានានាមរយ៉ាងសយេពុទ្ធានានាមរយ៉ាងសកង្កយេពុទ្ធាអនុនាមរយ៉ាងសកង្កគេខបេបលោកាហេមេសមេពុទ្ធាដែលអានុភាពនេះសូមឲ្យលោកទាំងឡាយបានដល់នៅសេចក្តីរក្សាភ័យទាំងឡាយកុំបីបៀតបៀនលោកទាំងឡាយបោះណាជារបស់អបមង្គលប្រែក្លាយជារបស់មង្គលបោះណាជារបស់មង្គលហើយសូមឲ្យរឹងរឹកជារបស់មង្គលដែលអានុភាពនៃមុននៃណាប្រជ័យកពុទ្ធទាំងឡាយសិទ្ធិមានកម្លាំងព្រះរហន្តទាំងឡាយប្រជ័យកពុទ្ធពុទ្ធទាំងឡាយសិទ្ធិមានកម្លាំងសពេពុទ្ធាវឡបតាវាចេកានញ្ញយំបលាំងរហន្តានញ្ចតេចេនរខាំងពន្ធាមិសំសោព្រះអាទិត្យមានភ្លឺរិពណ៌នេមិះញ៉ាំងបតតិភ្លឺស្វាងឡើងជាដងកៅនៃលោកបានរះហើយនឹងអស់ស្ដង់ពុទ្ធទៅវិញហើយក្នុងថ្ងៃនេះកិរិយានមស្ការជាពុទ្ធប្រពុតបច្ចេកពុទ្ធព្រះរហន្តទាំងឡាយប្រសាវៈរបស់ទ្រង់ទាំងឡាយព្រាមដែលប្រកបដោយវេទទាំងឡាយស្ទីដែលប្រកបដោយរិទ្ធអសញ្ញាទាំងឡាយសូមឯការរស់នៅរបស់លោកទាំងឡាយជាសុខទាំងយប់ទាំងថ្ងៃដែលអានុភាពនៃកិរិយានមស្ការនេះចន្ទោបណ្ឌរសាយថាដោយប្រច័ណ្ឌក្នុងថ្ងៃ15កើតមនិជោទេសោធម្មនុសោដេកានីមានរស្មីដល់រុងរឿងជាកាយពិសេសអញ្ញាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសាធុសាចឹងលោកទាំងឡាយបោះទាំងអស់នោះយកទៅប្រើការទៅបានហើយមិនបាច់ចាំណែយកមករុញដល់មាត់ព្រះអង្គអីទេនឹងហើយយកទៅប្រើប្រាស់ចោះហើយទុកដាក់ចោះហើយសូមត្រឡប់ទៅវិញប្រកបដោយសុខសวัสดิភាពទាំងអស់គ្នានឹងបរិវេណក្នុងវត្តទាំងមូលនឹងយកទៅប្រើចោះហើយបាទសូមអរគុណណាស់លោកយាយលោកតាលោកឪពុកអ្នកម្ដាយបងប្អូនណាបាទដែលបានបើយើងនិយាយឲ្យខ្លីមកគឺថាឧបត្ថម្ភខ្ញុំមិនដឹងតែនិយាយថាម៉េចអាមនុស្សកំពុងដាច់បាយព្រឹកគឺថាចេញពីកលាញ់គេងធ្វើម៉េចឲ្យលឿនឲ្យតាន់មកថតព្រះអង្គដល់ពេលចឹងអត់តបានបាយទេអីដែរមើលធម្មសិនមកថាឃើញអឺមកញ៉ាប់មែនអានផតតារមូតទលីផងចេះយូពេកហ្នឹងឯងសិនមើលមើលថតមុខហាវខ្លាំងហីអត់ទៅយូពេកលើនៅចាំនឹងយើងត្រូវអរគុណម្ចាស់ទៀនណាអរគុណតាអរណាអរគុណមិញនោះមិនតាន់តែតាន់និយាយមកអរគុណយូពេកអត់ទេហួចចង្ហាន់ម៉ោង12ហីលឺហើយចិត្តលឺហើយឯងកាត់សិល8មិនគេកាត់សិលអូមិនគេសិលសិល8អូមកហើយចេះអពណាចេះឲ្យលោកតាបងប្អូនអរគុណណាស់ដែលបានគេគាត់ថាម៉េចគាត់ថាជូនរីណលីគ្នាកូនឯងអ្នកក្រុមអ្នកថតហ្នឹងហ្នឹងហើយអញ្ចឹងអត់មានបញ្ជាក់ទៅរីណលីអីទេអត់ទេមានដេករៀនទាំងអស់គ្នាគាត់ថាទាំងអស់គ្នាអឺមានដេករៀនទេដែលបានតែថាផ្ដល់ចង្ហាន់គេហៅថាអីម្ហូបអាហារជាទៀនដល់ដល់យើងទាំងអស់គ្នាហើយខ្ញុំធ្វើវីដេអូនេះដោយសារតែទី1យើងមិនបានទៅហាងអីទេគឺយើងហូបហើយយើងថតដើម្បីឲ្យម្ចាស់ទៀនឃើញថាអូនេះចៅដេករៀនចៅស្អីគេស្មួយទៀតអត់ស្គាល់ឯនេះកូនឌីហើយនេះទាំង channel ស្អីទេគេស្គាល់យើងញ៉ាំតោះយើងអ្នកថតស្មួយទៅរៀន daily ហើយអ្នកថតនោះគឺដើរថតបាទអញ្ចឹងទៅក៏ថតជូនពរបងប្អូនទាំងអស់គ្នាណាហើយដែលបានឲ្យលោកយាយលោកតាដែលបានឲ្យបាយចៅហើយជូនពរលោកយាយសម្រស់កាន់តែស្រស់ស្អាតអាយុយឺនយូរមិនលៀបលេក៏ស្អាតដែរបាទហើយសុខភាពល្អហើយរំទូទានមានបានហើយជួបគ្នានៅក្នុងវីដេអូបាទសូមអរគុណហេកុំតន់អីនិយាយទៀតទៅលោកគ្រូបាទនិយាយទៀតទៅលោកគ្រូបាទចាចូលចិត្តយើងមើលយើងចេះឯងចូលចិត្តណាស់អានេះកាច់ព្រីមធីវគីបាទនេះនេះអានេះនេះអូននេះបងប្អូនដើរថតបើនិយាយពីសម្រស់វិញគឺថាមេអមេបាយមេគឺថាសក់អត់បាក់ភ្លីទេបងប្អូនស្អាតមិនស្អាតមិនខ្ចីមិនហៅថាដើរថតបើនិយាយខ្លីមកគាត់សង្ហាគ្រប់ពេលបងប្អូននេះស្អីគេទេស្អីទូស្អីទូគាត់ខ្លាចនេះបងប្អូនគាត់ឆាប់ហូបដោយសារតែខ្លាចផុតម៉ោងម៉ោង12គាត់កាន់សិល8ពេលចឹងទៅផុតម៉ោង12គាត់ហូបអត់កើតទេសំបីថាទឹកកលក់គាត់ហូបដែរគេថាល្អហូបអត់បាសបើនិយាយវិញនិយាយខ្លីមករៀន daily លហាសនាមគេហៅថាអត់ខ្វល់ពីណាដល់ម៉ោងបាយហើយផុតម៉ោង12អត់បានទេបងបាទនេះអូយសាធុអំពូននេះវាស្រែបាទអ
ាខកាត់ទៅណាចាំមកនេះសិនមកណាប្រសងព្រះអង្គនិមន្តមកមកដល់ហើយទៅណាដឹងហើយសូមរតនានិមន្តទៀតហ្នឹងហើយចុះចុះសារដេនសហបញ្ចិសំយតិសារដេនសហបញ្ចិសមាសម្ពុទ្ធាសាណមតិសវេគវតោអរហតោសម្មាសម្ពុទ្ធិសាអ្នកមកតែសាវេគវតោអរដំជាចហាមិតតេយំបេធម្មង សរណង កច្ឆាមិតតេយំបេធម្មង សរណង កច្ឆាមិតតេយំបេសម្មាទិយាមិឥមានិបញ្ចសកជាសម័យដើមទៀតពុទ្ធតេជៈក៏បានសាងលោកលោកធានាថាផងតាមទឹកគឺមហាកុសលនេះជួយថាអាចរកទានដោយអំណាចធានាព្រះបាទឯកាក្នុងការព្រះសូមអរគុណគ្រប់គ្រប់គ្រប់គ្នាសូមអរគុណជាទីអសំជាបុគ្គលផងប្រសាទរបស់ខ្ញុំអរគុណដល់លោកជំនាញយាងកាញ់កុសលកម្មង កត្តាកាញ់កិរិយា ញ ញាណវិជ្ជាមនសាតិកសេសកតាកាញ់កតាញ់យេសន្តាអន្តយេចសន្តាអសញ្ញិតោកតាញ់បញ្ញាបលំបញ្ញាបលំមយេយេចតតំហិយេសន្តាវិវន្តានាហេតកមតញ្ញាប្រជាតាំងសាពេតមមជ្ជេចសាតេសតិហោ
บาดลิปเซงยอมเซงเมื่อวานไงยาตายได้ยังจังจังโตใกล้นะตะนาค่ะเดี๋ยวนี้ดีบันอันนี้ไอ้น้ำยีตะนาคือมันจวบยืนจังเพิ่งเรียนเลยก่อนประมาณ2ตําก็ละกับบาบาจังก็ละบ่อนั่งหมอบใบบาบาเป็นนี้ก็ต้องมาตัวไว้ลูกยังใช้ของของกลางของความบ้านๆใช้ได้จากตรงนี้เออจะมาจังตีจะเอาของงานสร้างเอาของที่อยู่ไอ้ดักมนต์ก็ก่อนไอ้ดักไอ้แม่ตะเกียบไอ้ลูกชายนี่นะจําไปจําไปโอ๊ยไปจ้ะบ้าแล้วตะโตมันน่ะผมกันแหน่มากกันน้ําหวานไอ้ไม่ไอ้ไม่ก็ไม่ยอมไม่ยอมโอ้อัตตอนบ้านเกณฑ์เลยไม่ได้เอากินน่ะทางอ่ะโยยอ่ะการน้องทางอ่ะไม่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 ไอ้เนี่ยเนี่ยเนี่ยอาจจะทำได้ไม่ง่ายยังตักเขามาตามเชิงมาเอาไว้ทําเป็ดยอมมวยอ่ะคุณจ้า